មេរៀនទី235ក្រឹតវិន័យរបស់ព្រះជាម្ចាស់និងតម្លៃរបស់ព្រះអង្គផ្នែកខនីតិធនៈសិក្សាព្រះគម្ពីរប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរតាំងពីកាន់គម្ពីរលោកកបាត់រហូតមកដល់កាន់គម្ពីរដំណឹងល្អហើយដំណើរខាងវិញ្ញាណនេះជាជំនួយយ៉ាងសំខាន់និងជាកំណត់ត្រប់ដ៏ពិសេសសម្រាប់ជីវិតសម្រាប់ពន្ធកិច្ចរបស់លោកអ្នកនិងសម្រាប់ប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅខ្ញុំបាទវិលមកជួបជាមួយលោកអ្នកជាថ្មីម្ដងទៀតហើយនៅក្នុងវគ្គមេរៀនទី11បន្តពីម្សិលមិញដែលមានចំណងជើងថាក្រឹតវិន័យរបស់ព្រះជាម្ចាស់និងតម្លៃរបស់ព្រះអង្គការពិនិត្យមើលរបស់យើងបាននាំយើងមកដល់គម្ពីរដំណឹងល្អម៉ាថាយគឺមកដល់ការអធិប្បាយនៅលើភ្នំនិងបន្តមកដល់ការអធិប្បាយរបស់ពួកសិស្សការអធិប្បាយរបស់ពួកសិស្សគឺជាការបង្រៀនដ៏ល្បីល្បាញរបស់ព្រះអម្ចាស់នៃយើងអំពីក្រឹតវិន័យខាងឯវិញ្ញាណសម្រាប់ការអធិដ្ឋានដែលពួកសិស្សរបស់ព្រះអង្គត្រូវតែរៀនប្រសិនបើពួកគេចង់ក្លាយទៅជាចំណែកនៃដំណោះស្រាយនិងចម្លើយរបស់ព្រះអង្គសម្រាប់សេចក្តីត្រូវការដ៏ធំធេងរបស់ពិភពលោកនេះនៅក្នុងការបង្រៀនរបស់ព្រះអង្គអំពីការអធិដ្ឋានព្រះយេស៊ូវបានបង្រៀនយើងឲ្យអធិដ្ឋានសម្រាប់ព្រះនាមព្រះរាជនិងព្រះហត្ថីរបស់ព្រះអង្គបន្ទាប់មកប្រទានអត់ទោសដឹកនាំនិងជួយរំដោះយើងខ្ញុំលោកយ៉ាកុបនិយាយថាពេលខ្លះយើងអធិដ្ឋានតែមិនបានអ្វីដែលយើងសុំទេពីព្រោះយើងអធិដ្ឋានដោយមានហេតុផលខុសឆ្គងតើលោកអ្នកអាចដឹងបានយ៉ាងដូចម្តេចថាហេតុផលរបស់លោកអ្នកបរិសុទ្ធនៅពេលដែលលោកអ្នកអធិដ្ឋាននោះលោកអ្នកមិនដឹងទេនោះគឺជាមូលហេតុដែលព្រះយេស៊ូវមានបន្ទូលថាឲ្យព្រះវរបិតានៃយើងខ្ញុំដែលគង់នៅស្ថានបរមសុខអេសូមឲ្យព្រះនាមព្រះរាជនិងបំណងព្រះហត្ថីរបស់ព្រះអង្គនឹងការប្រទានការអត់ទោសការដឹកនាំនិងជួយរំដោះយើងខ្ញុំហើយសូមឲ្យអំណាចទាំងនោះមកពីព្រះអង្គដើម្បីឲ្យសេរីរុងរឿងបានទៅឯព្រះអង្គវិញហើយលទ្ធផលនឹងជារបស់ព្រះអង្គផងដែរប្រសិនបើលោកអ្នកអធិដ្ឋានយ៉ាងនោះលោកអ្នកមិនខាននឹងទទួលបានចម្លើយឡើយនៅក្នុងការសិក្សាលើកមុនរបស់យើងយើងបានចាប់ផ្ដើមពិចារណាមើលក្រឹតវិន័យខាងឯវិញ្ញាណសម្រាប់សិស្សយើងបានពិចារណាក្រឹតវិន័យខាងឯវិញ្ញាណនិយាយអំពីការគ្រប់គ្រងនិងការអធិដ្ឋាននៅក្នុងម៉ាថាយជំពូក6ក្រោយពីបានប្រាប់យើងអំពីក្រឹតវិន័យរបស់ព្រះជាម្ចាស់ពីការគ្រប់គ្រងនិងការអធិដ្ឋានរួចហើយសេចក្តីបន្ទាប់ដែលព្រះយេស៊ូវបានបង្រៀនគឺក្រឹតវិន័យខាងឯវិញ្ញាណនិយាយអំពីការតមអាហារព្រះអង្គមានព្រះបន្ទូលម្ដងទៀតអំពីការពិតដែលថាក្រឹតវិន័យខាងឯវិញ្ញាណអំពីការតមអាហារនេះត្រូវតែមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ព្រះយេស៊ូវបានប្រាប់ពួកសិស្សរបស់ព្រះអង្គថានៅពេលដែលពួកគេតមពួកគេមិនគួរមានទឹកមុខស្រែកឃ្លានហើយដើរទៅមកទាំងនិយាយថាខ្ញុំឃ្លានណាស់ខ្ញុំមកដល់ថ្ងៃចុងក្រោយនៃការតមរយៈពេល4ថ្ងៃហើយខ្ញុំចិត្តដួលហើយព្រះយេស៊ូវមានបន្ទូលថាយើងគួរតែមានទឹកមុខរីករាយនៅពេលដែលយើងតមអាហារជាច្រើនឆ្នាំកន្លងមកហើយខ្ញុំបានណាត់ជួបសម្រាប់អាហារថ្ងៃត្រង់មួយជាមួយនឹងអ្នកដឹកនាំគ្រីស្ទបរិស័ទម្នាក់ប៉ុន្តែគាត់បានលុបចោលការណាត់ជួបសម្រាប់អាហារពេលថ្ងៃត្រង់នោះហើយបាននិយាយថាខ្ញុំចង់ជួបអ្នកនៅក្រោយពេលអាហារថ្ងៃត្រង់ Frankly ខ្ញុំមានការអន់ចិត្តបន្តិចខ្ញុំគិតថាគាត់ចង់ទទួលទានអាហារថ្ងៃត្រង់ជាមួយអ្នកណាផ្សេងទៀតនៅពេលដែលយើងមានការណាត់ជួបជាមួយគាត់យើងតែងតែឃើញគាត់មានឈើចាក់ថ្មិញនៅក្នុងមាត់ជានិច្ចបន្ទាប់ពីថ្ងៃត្រង់នោះខ្ញុំបានតាក់ទងជាមួយប្រពន្ធរបស់គាត់ឲ្យរៀបចំអាហារបន្ថែមទៀតរួមជាមួយនឹងក្រុមយុវជនមួយក្រុមតែប្រពន្ធរបស់គាត់បាននិយាយថានាងមានពេលបន្ថែមទៀតពីព្រោះប្តីរបស់នាងបានតមអាហារនៅសប្តាហ៍នោះក្រោយមកខ្ញុំបានគិតថាគាត់បានតមអាហារតែខ្ញុំឃើញគាត់មានឈើចាក់ថ្មិញនៅក្នុងមាត់គាត់បានធ្វើឲ្យខ្ញុំដឹងខ្លួនថាគាត់បានទទួលទានអាហារថ្ងៃត្រង់រួចហើយនោះគឺជាអ្វីដែលព្រះយេស៊ូវបានប្រាប់សិស្សរបស់ព្រះអង្គឲ្យធ្វើនៅពេលដែលពួកគេបានតមអាហារនៅក្នុងសញ្ញាចាស់លោកអ្នកមើលឃើញថាការតមអាហារគឺជាក្រឹតវិន័យការតមអាហារគឺជាក្រឹតវិន័យដែលបង្ហាញយើងឲ្យតម្លៃខាងឯវិញ្ញាណច្រើនជាងខាងសាច់ឈាម
លោកម៉ូសេបានឡើងទៅលើភ្នំស៊ីណាយ3ដងហើយលោកបានតមអាហាររយៈពេល40ថ្ងៃ40យប់លោកចង់បានព្រះបន្ទូលមកពីព្រះជាម្ចាស់ច្រើនជាងដែលលោកចង់បានអាហារកាន់គម្ពីរ5ដំបូងនៅក្នុងព្រះគម្ពីរប្អូនរបស់លោកអេរ៉ុននៅចាំខាងក្រោមភ្នំព្យាយាមធ្វើឲ្យពួកបណ្ដាជនសប្បាយចិត្តអេរ៉ុនបានកសាងកូនគោមាសមួយមនុស្សទាំងពីរនាក់នេះមានភាពផ្ទុយគ្នានៅក្នុងសញ្ញាចាស់ម្នាក់ផ្ដល់ព្រះបន្ទូលម្នាក់ទៀតផ្ដល់គោមាសឲ្យយើងការតមអាហារសម្ដែងថាខ្ញុំចង់បានព្រះបន្ទូលមកពីព្រះជាម្ចាស់ច្រើនជាងដែលខ្ញុំចង់បានអាហារនៅក្នុងសញ្ញាថ្មីការតមអាហារគឺជាក្រឹត្យវិន័យខាងឯវិញ្ញាណមួយយោងទៅតាមព្រះបន្ទូលរបស់ព្រះយេស៊ូវការអស្ចារ្យមួយចំនួននឹងមិនកើតឡើងឡើយលើកលែងតែតាមរយៈការតមអាហារនិងការអធិដ្ឋានការតមអាហារបង្ហាញចេញភាពស្មោះត្រង់នៅក្នុងការអធិដ្ឋានរបស់យើងដោយដែលព្រះយេស៊ូវបង្រៀនយើងធ្វើឲ្យប្រកបថាការឲ្យនិងការអធិដ្ឋានរបស់យើងមានទំនាក់ទំនងជាមួយព្រះជាម្ចាស់មិនមែនជាមួយមនុស្សទេព្រះយេស៊ូវបង្រៀនយើងថាក្រឹត្យវិន័យខាងឯវិញ្ញាណសម្រាប់ការតមអាហារគួរតែមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ក្រឹត្យវិន័យគួរតែផ្ដោតអារម្មណ៍ទៅរកព្រះជាម្ចាស់មិនមែនទៅរកមនុស្សទេម្ដងទៀតចូលឲ្យខ្ញុំនិយាយឡើងវិញដើម្បីជាការសង្កត់ធ្ងន់ព្រះយេស៊ូវកំពុងតែមានបន្ទូលថាចូលមើលចុះទៅខាងក្រោមភ្នំតើអ្នករាល់គ្នាមើលឃើញមនុស្សទាំងនោះដែរឬទេហេតុផលមួយសម្រាប់បញ្ហាទាំងអស់របស់ពួកគេគឺថាពួកគេមិនមានតម្លៃដែលត្រឹមត្រូវទេជីវិតរបស់ពួកគេវេទនាពីព្រោះពួកគេមិនមានតម្លៃនិងមានអភ័យឯកសិទ្ធដែលត្រឹមត្រូវប្រសិនបើអ្នករាល់គ្នាចង់ខ្លាយទៅជាអំបិលនៃផែនដីនិងជាពន្លឺនៃលោកីជាចំឡោយនិងដំណោះស្រាយរបស់ខ្ញុំចង់ឲ្យអ្នករាល់គ្នាចុះទៅទីនោះហើយបង្ហាញតម្លៃរបស់ព្រះជាម្ចាស់យុទ្ធសាស្ត្ររបស់ព្រះយេស៊ូវនៅក្នុងម៉ាថាយជំពូក6ត្រង់នេះគឺប្រៃផ្សៃរឿងដំបូងដែលព្រះយេស៊ូវធ្វើនៅក្នុងខ19ដល់ខ34គឺសួរប្រហែលជា20សំណួរដើម្បីព្យាយាមបញ្ជាក់តម្លៃរបស់ពួកសិស្សដែលប្រងកំពុងបង្រៀននៅក្នុងការបង្រៀនពេលធ្វើដំណើរលើកដំបូងសម្រាប់គ្រីស្ទបរិស័ទនៅពេលដែលលោកអ្នកសិក្សាសំណួរទាំងនេះដែលព្រះយេស៊ូវបានសួរដោយផ្ទាល់លោកអ្នកនឹងយល់ច្បាស់ថាប្រងកំពុងមានបន្ទូលអ្វីមួយយ៉ាងនេះប្រសិនបើអ្នករាល់គ្នាចង់ដឹងពីតម្លៃរបស់អ្នករាល់គ្នាចូលបង្ហាញខ្ញុំពីកន្លែងដែលអ្នករាល់គ្នាបានចំណាយលុយរយៈពេល5ឆ្នាំមកហើយឬបង្ហាញខ្ញុំពីប្រតិទិនសម្រាប់ណាត់ជួបរបស់អ្នករាល់គ្នា5ឆ្នាំមកហើយនេះលោកអ្នកឃើញទេរបៀបដែលលោកអ្នកចំណាយលុយរបស់លោកអ្នកនិងរបៀបដែលលោកអ្នកចំណាយពេលវេលាបង្ហាញឲ្យឃើញពីតម្លៃរបស់លោកអ្នកចូលបង្ហាញខ្ញុំពីរបៀបដែលអ្នករាល់គ្នាបានចំណាយលុយនិងពេលវេលារបស់ខ្លួនហើយខ្ញុំនឹងបង្ហាញអ្នករាល់គ្នាឲ្យឃើញពីតម្លៃរបស់ខ្លួនអ្នករាល់គ្នាផងដែរនោះគឺជាអ្វីដែលព្រះយេស៊ូវចង់មានន័យនៅពេលដែលព្រះអង្គបានបង្រៀនថាត្បិតទ្រព្យសម្បត្តិអ្នកនៅកន្លែងណាចិត្តរបស់អ្នកក៏នៅកន្លែងនោះដែរខ្ញុំក៏បានរៀនសេចក្តីពិតនោះផងដែរចេញពីគ្រូគង្វាលម្នាក់យើងកំពុងចាប់ផ្ដើមមកសាងក្រុមជំនុំតូចមួយយើងធ្វើការរៀងរាល់ថ្ងៃសៅរ៍មួយសប្តាហ៍ហើយមួយសប្តាហ៍ទៀតនៅថ្ងៃសៅរ៍មួយយើងកំពុងជីករណ្ដៅសម្រាប់ចាក់គ្រឹះជើងជញ្ជាំងពីព្រោះការដ្ឋានសាងសង់នោះស្ថិតនៅលើផ្លូវដែលមានចរាចរណ៍ច្រើនមនុស្សរាប់រយនាក់បានបើកឡានឆ្លងកាត់នៅពេលដែលយើងកំពុងធ្វើការមនុស្សភាគច្រើនដែលកំពុងធ្វើការដើម្បីកសាងក្រុមជំនុំរបស់យើងគឺជានាវិកថ្ងៃសៅរ៍មួយមន្ត្រីនាវិកម្នាក់បានមកហើយចូលទៅក្នុងរណ្ដៅនោះជាមួយយើងនិងចាប់ផ្ដើមជីកដីយើងរំភើបចិត្តខ្លាំងណាស់ពីព្រោះពួកគេបានធ្វើការសម្រាប់បរិសុទ្ធនេះដែលឥឡូវនេះនៅក្នុងរណ្ដៅជីកដីជាមួយពួកគេនៅពេលដែលយើងឈប់សម្រាកផឹកកាហ្វេខ្ញុំបាននិយាយទៅកាន់មន្ត្រីនោះថាខ្ញុំរីករាយណាស់ដែលលោកមកជួយយើងនៅថ្ងៃនេះតើលោកប្រកាន់ដែរឬទេប្រសិនបើខ្ញុំចង់ឲ្យលោកប្រាប់ពីមូលហេតុដែលលោកបានសម្រេចចិត្តមកគាត់កំរមកក្រុមជំនុំណាស់គាត់បាននិយាយថាទេខ្ញុំមិនប្រកាន់ទេក្នុងការប្រាប់អ្នកប្រពន្ធរបស់ខ្ញុំនិងខ្ញុំមានលេខកងរួមគ្នាខ្ញុំបានបើកឡានឆ្លងកាត់ទីនេះរៀងរាល់ថ្ងៃសៅរ៍ហើយឃើញអ្នកនិងមនុស្សកំពុងធ្វើការនៅទីនេះហើយនោះមិនធ្វើឲ្យខ្ញុំចាប់អារម្មណ៍ទេខ្ញុំគ្រាន់តែឆ្ងល់ថាអ្នកធ្វើដូចម្ដេចបានជាអាចនាំមនុស្សទាំងនេះឲ្យមកធ្វើការនៅថ្ងៃសៅរ៍ជាថ្ងៃសម្រាករបស់ពួកគេប៉ុន្តែ
នៅពេលដែលខ្ញុំត្រឡប់ពីធ្វើការមកផ្ទះវិញកាលពីម្សិលមិញប្រពន្ធរបស់ខ្ញុំបាននិយាយថាបងអូនបានដាក់លុយ1000ដុល្លារនៅក្នុងក្រុមជំនុំតូចនៅលើមហាវិថីនោះឯងនិយាយដោយស្មោះត្រង់ទៅខ្ញុំខឹងហើយបានឆ្លោះគ្នាប្រហែលជា1ម៉ោងកន្លះបានឆ្លោះគ្នាប្រហែលជា1ម៉ោងកន្លះប៉ុន្តែនៅទីបញ្ចប់ខ្ញុំបានទទួលយកការពិតថាលុយរបស់ខ្ញុំត្រូវបានវិនិយោគនៅក្នុងការសាងសង់នោះនៅពេលដែលខ្ញុំបើកឡានឆ្លងកាត់ព្រឹកនេះមានការតាក់ទាញចម្លែកមួយនៅក្នុងចិត្តរបស់ខ្ញុំដោយខ្ញុំមានអារម្មណ៍ថាមានអ្វីមួយបានទាញខ្ញុំចូលមកក្នុងរណ្ដៅទាំងនេះដើម្បីជួយតើមានអ្វីកើតឡើងចំពោះគាត់នៅព្រឹកនោះគាត់បានដឹងថាគាត់មានលុយ1000ដុល្លារនៅក្នុងការសាងសង់នោះដូច្នេះបានជាគាត់មកទីនោះដើម្បីធ្វើការនៅក្នុងរណ្ដៅលោកអ្នកឃើញទេនោះគឺជាច្បាប់នៃជីវិតត្បិតទ្រព្យសម្បត្តិអ្នកនៅកន្លែងណាចិត្តរបស់អ្នកក៏នៅកន្លែងនោះដែរនោះគឺជារបៀបដែលព្រះយេស៊ូវមកដល់ប្រធានបទអំពីដំឡៃព្រះយេស៊ូវមានបន្ទូលទៅកាន់មនុស្សទាំងនេះថាបង្ហាញខ្ញុំពីរបៀបដែលអ្នករាល់គ្នាចំណាយពេលវេលានិងចំណាយលុយរបស់អ្នករាល់គ្នានោះខ្ញុំនឹងបង្ហាញអ្នករាល់គ្នាពីដំឡៃរបស់អ្នករាល់គ្នាឥឡូវនេះចូលឲ្យខ្ញុំប្រាប់អ្នករាល់គ្នាថាគួរមានដំឡៃបែបណាបន្ទាប់មកព្រះយេស៊ូវផ្ដោតអារម្មណ៍ពីការបង្រៀនរបស់ព្រះអង្គទៅលើដំឡៃរបស់ព្រះជាម្ចាស់នៅពេលដែលព្រះយេស៊ូវធ្វើកិច្ចការនោះបន្ទាប់មកការជំរុញរបស់ព្រះអង្គគឺយ៉ាងនេះចូលចុះទៅទីនោះហើយបង្ហាញដំឡៃទាំងនោះឲ្យមនុស្សនៅខាងក្រោមភ្នំខេងដែលមិនស្គាល់ដំឡៃរបស់ព្រះជាម្ចាស់តើលោកអ្នកបង្ហាញដំឡៃយ៉ាងដូចម្ដេចឥឡូវនេះពេលដែលខ្ញុំធំឡើងព្រះគម្ពីរគឺជាដំឡៃដ៏ជាគ្រឹះមួយនៅក្នុងជីវិតរបស់ខ្ញុំកូនច្បងរបស់ខ្ញុំបានឃើញខ្ញុំចំណាយពេលជាច្រើនម៉ោងរៀនព្រះគម្ពីរគាត់អាចប្រាប់បានថាព្រះគម្ពីរមានតម្លៃខ្លាំងណាស់សម្រាប់ខ្ញុំនៅពេលដែលគាត់ចិត្តរៀនចប់វិទ្យាល័យខ្ញុំបាននាំគាត់ធ្វើដំណើរទៅជាមួយខ្ញុំនៅព្រឹកមួយនៅពេលដែលយើងរត់ហាត់ប្រាណគាត់បាននិយាយថាលោកប៉ាដឹងទេគាត់បាននិយាយឈ្មោះមិត្តភ័ក្តិម្នាក់របស់យើងនៅខាងអូតូដុកអ្វីដែលគាត់បានធ្វើពិតជាការសំខាន់ណាស់តើយើងបង្ហាញតម្លៃរបស់យើងឲ្យមនុស្សដែលនៅខាងក្រោមភ្នំឃើញបានយ៉ាងដូចម្ដេចចូលយើងត្រឡប់ទៅលើកំពូលភ្នំវិញលោកអ្នកចូលរួមជាមួយការបង្រៀនក្នុងពេលធ្វើដំណើរលើកដំបូងសម្រាប់គ្រីស្ទបរិស័ទលោកអ្នកចង់ធ្វើជាចំណែកនៃដំណោះស្រាយសម្រាប់បញ្ហារបស់មនុស្សនៅខាងក្រោមភ្នំផ្នែកនៃបញ្ហារបស់ពួកគេគឺថាពួកគេមិនមានតម្លៃដែលត្រឹមត្រូវទេជាលទ្ធផលនៃការដើរតាមព្រះយេស៊ូវលោកអ្នកទទួលបានតម្លៃដែលត្រឹមត្រូវគឺជាតម្លៃរបស់ព្រះជាម្ចាស់ដោយដែលព្រះយេស៊ូវបង្ហាញតម្លៃទាំងនោះឲ្យលោកអ្នកបានឃើញអញ្ចឹងដែរនៅពេលដែលលោកអ្នកមានតម្លៃរបស់ព្រះយេស៊ូវតើលោកអ្នកនឹងផ្ដោតអារម្មណ៍ទៅលើតម្លៃទាំងនោះសម្រាប់មនុស្សនៅក្នុងលោកីយ៍នេះយ៉ាងដូចម្ដេចម្ដងទៀតនេះគឺជាកន្លែងដែលអំបិលត្រូវបានប្រឡាក់ជាមួយនឹងសាច់ហើយពន្លឺត្រូវបំភ្លឺនៅក្នុងទីងងឹតអំបិលមិនអាចសម្រេចគោលបំណងរបស់ខ្លួននៅក្នុងក្រឡអំបិលបានទេតម្លៃត្រូវបានចាប់យកច្រើនជាងដែលត្រូវបានបង្រៀនដូច្នេះហើយប្រសិនបើលោកអ្នកនឹងបង្ហាញតម្លៃលោកអ្នកត្រូវទៅកាន់កន្លែងដែលមានមនុស្សរស់នៅតាមតម្លៃនោះនៅចំពោះមុខពួកគេហើយបង្ហាញតម្លៃនោះឲ្យពួកគេបានឃើញត្បិតលោកអ្នកនិងខ្ញុំត្រូវក្លាយទៅជាអំបិលនៃផែនដីនិងជាពន្លឺនៃលោកីព្រះយេស៊ូវបានបង្រៀននៅក្នុងម៉ាថាយជំពូក6ពីតម្លៃរបស់ព្រះជាម្ចាស់សម្រាប់សិស្សរបស់ព្រះយេស៊ូវគ្រីស្ទដោយពេលវេលារបស់យើងមានកំណត់ខ្ញុំបាទសំបីពីលោកអ្នកមួយរយៈសិនខ្ញុំបាទសន្យាថាយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅវគ្គមេរៀនលើកក្រោយតែមុននឹងបែកទៅខ្ញុំបាទសូមលើកទឹកចិត្តដល់លោកអ្នកឲ្យរស់នៅនិងធ្វើជាគំរូដ៏ល្អដល់មនុស្សលោកគ្រប់គ្នាសូមអរគុណសូមព្រះប្រទានពរយើងខ្ញុំមានសភៅមេរៀនចែកជូនលោកអ្នកដោយឥតគិតថ្លៃសូមកំខាន់នឹងតាក់ទងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាបណ្ណកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះយេស៊ូវគ្រីស្ទ